ជាដំបូងក្រុមទី10យើងខ្ញុំសូមធ្វើការគោរពជំរាបសួរទៅកាន់លោកគ្រូថាត់ថារឿនដែលជាលោកគ្រូដឹកនាំក្នុងការធ្វើ project នេះនៃ Department វិស្វកម្មទូរគមនាគមន៍និងអេឡិចត្រូនិកនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដោយថ្ងៃនេះដែលក្រុមទី10យើងខ្ញុំនឹងធ្វើការបកស្រាយបញ្ចូលតាក់ទងទៅនឹង project 7 segment ដែលធ្វើការ display ពី0ទៅដល់ F ហើយចំពោះសមាជិកក្រុមទី10យើងខ្ញុំគឺមានចំនួន6រូបដូចជាខុតមនីបញ្ញាហានវិសារចនាហ្គៀនសុលីតាប៉ិនសុធានីឈួនអ្នកស្មីនិងគុណផានីដោយពួកយើងទាំង6គឺជានិស្សិតឆ្នាំមូលដ្ឋាននៃ Department វិស្វកម្មទូរគមនាគមន៍និងអេឡិចត្រូនិកនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដោយមុនដំបូងយើងចូលទៅដល់ការណែនាំអំពី7 segment ហើយ7 segment display គឺជាសមាសធាតុអេឡិចត្រូនិកដែលប្រើផ្នែក LED ឬ LCD ចំនួន7ដាច់ដោយឡែកពីគ្នាដែលរៀបចំឡើងជាលេខ8ដើម្បីបង្ហាញជាលេខទស្សភាគ0ដល់9និងអក្សរមានកំណាត់ហើយចំពោះផ្នែកនីមួយៗដែលមានស្លាកពី A ដល់ Gអាចត្រូវបានបើកឬបិទដើម្បីបង្កើតជាខ្ទង់ដែលត្រូវបានគេប្រើជាទូទៅនៅក្នុងនាឡិកា Digital ម៉ាស៊ីនគិតលេខនិងឧបករណ៍ប្រើប្រាស់ក្នុងផ្ទះចំពោះ7 segment នេះដែរគឺជាទូទៅមានពីរប្រភេទគឺកាតូតជាមួយនឹងអាណូតដែលយើងអាចធ្វើការជ្រើសរើសដើម្បីប្រើប្រាស់ទៅតាមតម្រូវការចាំបាច់ដោយចំពោះសមាជិកក្រុមទី10ជាងខ្ញុំក៏បានជ្រើសរើសយកកាតូតដើម្បីមកធ្វើការ displayដោយចំពោះការ display នេះដែរគឺមានពី0ទៅដល់ F ដូច្នេះហើយគឺយើងត្រូវប្រើប្រាស់ binary 4 digit ដើម្បីឲ្យគ្រប់ចំនួនបើសិនបើយើងយក2 digit គឺបានតែ4លេខបើសិនបើយើងយក3 digit គឺបានតែ8លេខតែបើសិនបើយើងយក4 digit គឺបាន16គឺអាច display បានពី0ទៅដល់ F ចំពោះការ display នេះដែរគឺលេខ10គឺយើងអត់អាចធ្វើបានទេដោយសារតែយើងប្រើប្រាស់7 segment តែមួយដូច្នេះគឺយើងជំនួសដោយអក្សរ A B C D ហើយនិង F ចំណុចដំបូងគឺយើងចូលដល់ segment A ដែល segment A ស្ថិតនៅខាងលើបន្ទាប់ពីដឹងថា segment A ស្ថិតនៅត្រង់ណាហើយចំណុចបន្ទាប់គឺចូលទៅដល់ការដែលយើងចង់ឲ្យ segment A នឹងភ្លឺនៅចំណុចណាខ្លះនិងមិនភ្លឺនៅចំណុចណាខ្លះចំពោះ segment A នេះដែរគឺមិនត្រូវភ្លឺនៅលេខ1លេខ4 B ហើយនិង D បន្ទាប់ពីយើងដឹងដូច្នេះហើយយើងក៏អាចសរសេរសមីការ segment A ចេញបានបន្ទាប់ពីសរសេរសមីការហើយគឺយើងត្រូវប្រើប្រាស់ទៅតាមវិធានរបស់ K-map ចំពោះ K-map នេះដែរគឺយើងត្រូវដាក់តាមកន្លែងណាដែលយើងចង់ឲ្យភ្លឺចូលប៉ុណ្ណោះគឺមានន័យថាគឺយើងត្រូវដាក់ចូលតែលេខ1ហើយក៏គិតទៅលើតែលេខ1នោះដែរបន្ទាប់ពីយើងបានដាក់លេខ1ទៅក្នុង K-map ហើយគឺយើងត្រូវគ្រប់ទៅតាមវិធានរបស់ K-map ដោយវិធានរបស់ K-map គឺយើងត្រូវធ្វើយ៉ាងណាឲ្យលេខ1នឹងធំបំផុតតាមដែលអាចធ្វើទៅបានដោយចំពោះការប្រមូលផ្ដុំលេខ1គឺអាចយកបានពី2 4 8ដែលគ្រប់ទៅតាមគោលការណ៍នៃស្វ័យគុណ2បន្ទាប់ពីនោះមកយើងក៏ទទួលបានសមីការនៃ segment A ហើយនឹងការដែលយើងបានធ្វើការសាងសង់នៅក្នុងប្រទេសបន្ទាប់មកគឺចូលដល់ segment B ដោយចំពោះ segment B យើងគឺឲ្យភ្លឺទាំងអស់លើកលែងតែលេខ5 6 B C E ហើយនិង F ដូចគ្នាទៅនឹង segment A ដែរគឺយើងបានសរសេរសមីការបន្ទាប់មកក៏យកទៅដាក់នៅក្នុង K-map ហើយក៏ត្រូវគ្រប់ទៅតាមវិធានរបស់ K-map គឺធ្វើយ៉ាងណាឲ្យបណ្ដុំនៃ A នឹងធំបំផុតតាមដែលធ្វើទៅបានតាមលំនាំនៃស្វ័យគុណ2 2 4 6 8និង16ជាដើមបន្ទាប់ពីយើងបានដាក់ហើយយើងក៏ធ្វើការប្រមូលផ្ដុំហើយយើងក៏អាចស្វែងរកសមីការនៃ7 segment B បានដោយយើងបានចែក A និង B ហើយ C D ជា2បន្ទាប់ពីនោះមកយើងក៏បានរកឃើញសមីការ segment B ដូចខាងក្រោមហើយក៏យើងធ្វើការ simulation នៅក្នុងប្រទេសដើម្បីបញ្ជាក់ថាវាត្រឹមត្រូវឬអត់បន្ទាប់មកទៀតគឺយើងចូលដល់ segment C มันខុសគ្នាពី A និង B ដែរគឺយើងត្រូវដឹងថា segment C យើងចង់ឲ្យភ្លឺនៅលេខណានិងមិនភ្លឺនៅលេខណាដោយចំពោះ segment C គឺមិនភ្លឺនៅលេខ2 C E ហើយនិង F បន្ទាប់មកទៀតគឺយើងអាចទាញរកបាន segment C ហើយយើងក៏ធ្វើការជំនួសលេខ1ចូលនៅក្នុង K-map របស់យើងដែលត្រូវបានចែកជា A B ហើយនិង C D ដដែលហើយយើងក៏នៅតែគោរពទៅតាមវិធាននៃ K-map ដើម្បីរកសមីការ C ចំពោះការរកសមីការគឺយើងត្រូវចាប់បណ្ដុំនីមួយៗហើយដើម្បីទាញរក A B និង C D យើងក៏ទទួលបានសមីការនៃ segment A ដូចខាងក្រោមនិងជាការដែលយើងបានយកទៅធ្វើ simulation នៅក្នុងប្រទេសបន្តមកទៀតគឺចូលដល់ segment D ចំពោះ segment D ក៏មិនខុសអីពី A B ហើយនិង C ដែរគឺយើងត្រូវដឹងថាយើងចង់ឲ្យភ្លឺនៅកន្លែងណានិងមិនភ្លឺនៅលេខណាចំពោះ segment D គឺយើងមិនភ្លឺនៅលេខ1 4 7 A ហើយនិង F បន្តមកទៀតគឺយើងអាចទាញរក D បានហើយត្រូវយកទៅដាក់នៅក្នុង K-map
ដោយចំពោះការដាក់ទៅក្នុង Care Map នេះដែរគឺយើងត្រូវគោរពទៅតាមវិធានរបស់ Care Map ដដែលហើយយើងក៏អាចទាញរកបាននៅសម័យកាលរបស់ Segment D ដោយ Segment មុនដែរគឺយើងត្រូវទាញរក A B ជាមួយនឹង CD បន្ទាប់ពីយើងធ្វើការគោរពទៅតាមវិធានរបស់ Care Map ហើយយើងក៏ទទួលបាននៅសម័យកាល D ដូចខាងក្រោមហើយយើងក៏បានយកសម័យកាលនោះទៅធ្វើ simulation នៅក្នុង printer ដើម្បីបញ្ជាក់ថាសម័យកាល D ដែលយើងបានរកនឹងពិតជាត្រឹមត្រូវបន្ទាប់ពីយើងបានធ្វើការរកសម័យកាល D ហើយយើងក៏ចូលទៅដល់ Segment E ចំពោះ Segment E នេះដែរក៏គ្មានអីខុសគ្នាអំពី Segment 4 ពីមុនដែរដោយមុនដំបូងយើងត្រូវការកំណត់ថាតើ Segment E ត្រូវភ្លឺនៅកន្លែងណានិងមិនភ្លឺនៅកន្លែងណាខ្លះចំពោះ Segment E គឺមិនត្រូវភ្លឺនៅលេខ1 3 4 5 7 9បន្ទាប់មកទៀតយើងក៏ទាញបាន Segment E ហើយធ្វើការដាក់លេខ1ទៅចូលនៅក្នុង Care Map AB ជាមួយនឹង CD របស់យើងបន្ទាប់មកទៀតយើងក៏អាចបោះរកអាញាត់ AB ជាមួយនឹង CD ដែលជាសម័យកាលរបស់ Segment E របស់យើងជាមួយនឹងការដែលយើងធ្វើការ simulation នៅក្នុង printer ដើម្បីបញ្ជាក់អំពីភាពត្រឹមត្រូវរបស់ Segment E បន្ទាប់ពី Segment E គឺយើងចូលដល់ Segment F ចំពោះ Segment F នេះដែរគឺមិនត្រូវភ្លឺនៅលេខ1 2 3 7និងអក្សរ D បន្ទាប់ពីនោះមកយើងក៏អាចទាញរក F បានជាមួយនឹងការដែលយើងយកលេខ1ទៅដាក់នៅក្នុង Care Map និងការដែលយើងធ្វើការគោរពតាមទៅកាន់វិធាន Care Map ដើម្បីស្វែងរកសម័យកាលនៃ Segment F ដោយយើងនៅតែទាញរកអាញាត់ AB ជាមួយនឹង CD ដដែលហើយបន្ទាប់ពីយើងទទួលបានសម័យកាលនៃ Segment F ហើយយើងក៏បានធ្វើការ simulation នៅក្នុង printer ដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវនៃ Segment F ដដែលចំពោះក្នុង printer នេះដែរគឺយើងធ្វើដើម្បីបញ្ជាក់ថា Segment F ដែលយើងធ្វើមកហ្នឹងពិតជាដូចអ្វីដែលយើងចង់បានពិតមែនបន្ទាប់ពី Segment F គឺយើងចូលដល់ Segment G ចំពោះ Segment G គឺមិនត្រូវភ្លឺនៅលេខ0លេខ1លេខ7និងអក្សរ C ហើយយើងក៏អាចទាញរក Segment G បានដើម្បីជ្រើសរើសលេខ1យកទៅដាក់នៅក្នុង Care Map Segment G ក៏មិនខុសគ្នាអីពី Segment 6មុនដែរគឺយើងត្រូវការធ្វើទៅតាមវិធានរបស់ Care Map ដើម្បីទាញរកសម័យកាលនៃ Segment G ចំពោះការរកសម័យកាលគឺយើងត្រូវរកអាញាត់ចំនួន4គឺ A B C ជាមួយនឹង D សារតា Segment របស់យើងគឺបានប្រើប្រាស់ binary 4 digit បន្ទាប់មកយើងក៏អាចរកសម័យកាល G ឃើញហើយយើងក៏ធ្វើការ simulation នៅក្នុង printer ដូចទៅនឹង Segment 6មុនដែរបន្ទាប់ពីយើងទទួលបាន Segment នីមួយៗហើយគឺយើងត្រូវធ្វើការផ្គុំវាដើម្បីបង្កើតបានទៅជា 7 Segment display របស់យើងដោយជាមួយសម័យកាលទាំង7នេះដែរគឺយើងបានប្រើប្រាស់ទៅតាមរូបមន្តសាមនៃ product ដើម្បីទទួលបានសម័យកាលនៃ Segment នីមួយៗហ្នឹងហើយយកមកផ្គុំគ្នាធ្វើការ display ទៅលើ 7 Segment របស់យើងចំពោះរូបនៅខាងឆ្វេងនេះដែរគឺជារូបដែលយើងធ្វើការ simulation 7 Segment របស់យើងនៅក្នុង printer ដែលធ្វើការផ្គុំសម័យកាលនៃ7 Segment នីមួយៗរួមបញ្ចូលគ្នាហើយនេះគឺជាការដែលធ្វើ simulation នៅក្នុង printer ដោយយើងបានប្រើ switch ចំនួន4ហើយ resistance 333 ohm ចំនួន4ជាមួយនឹងការប្រើប្រាស់ NOT gate AND gate ហើយនិង OR gate និងការដែលប្រើប្រាស់ resistance 220 ohm ចំនួន7ដើម្បីភ្ជាប់ទៅកាន់ segment នីមួយៗបន្ទាប់មកទៀតយើងក៏អាចធ្វើការ display បានដោយចំពោះការ display យើងត្រូវការ display ពីលេខ0ដល់លេខ15បើយើងបិទកុងតាក់លេខ1យើងនឹងទទួលបានលេខ1បន្ទាប់មកយើងបិទកុងតាក់លេខ2លេខ3ហើយនៅពេលយើងបិទកុងតាក់លេខ3យើងទទួលបានលេខ4ហើយលេខ5លេខ6 7ហើយធ្វើបាត់កុងតាក់ទាំង3ខាងក្រោយហើយបិទកុងតាក់មួយខាងមុខយើងទទួលបានលេខ8ហើយលេខ9យើងធ្វើបាត់កុងតាក់លេខខាងមុខនិងខាងក្រោយហើយបានអក្សរ A ដែលចំពោះលេខ10យើងអាច display បានទេដោយសារមានតែមួយ segment យើងជំនួសដល់អក្សរ A ហើយ B ដោយ B ស្មើនឹងលេខ11បន្តមកទៀតគឺចូលទៅដល់ C ដែល C ស្មើនឹងលេខ12ហើយ D ស្មើនឹងលេខ13ហើយចំពោះ E គឺលេខ14ឯ F
គឺជាលេខ15ហើយនេះគឺជាការដែលយើងធ្វើនៅក្នុងប្រទេសហើយបន្តមកទៀតគឺជាការរៀនធ្វើ simulation នៅក្នុង Tinkercad ដែលយើងបានប្រើប្រាស់ជាមួយនឹង Seven segment cathode ហើយនឹង resistance 1 kilo ohm ចំនួន7និង resistance 222 ohm ចំនួន4ហើយជាមួយនឹងការប្រើប្រាស់ LED ចំនួន4គ្រាប់ហើយនឹងការប្រើប្រាស់ NOT gate ចំនួន1ហើយ AND gate ចំនួន11ដោយក្នុង AND gate ចំនួន11យើងបានប្រើប្រាស់ AND gate ជើង3ចំនួន4ហើយនឹងការប្រើប្រាស់ OR gate ចំនួន8និង power supply ហើយនឹងការប្រើប្រាស់ switch ចំនួន4 dip ដែលយើងធ្វើការបិទបើកដូចនៅក្នុងប្រទេសអំបញ្ញមិញដែរហើយចំពោះការដំឡើង Seven segment នៅក្នុង Tinkercad ក៏យើងនៅតែយកទៅតាមសមីការ K-map ដែលយើងបានរកដូចទៅនឹងក្នុងប្រទេសដែរបន្តមកទៀតគឺយើងចូលដល់ការតនៅក្នុង Tinkercad ដោយចាប់ផ្ដើមពីលេខ0ដល់ F អំបញ្ញមិញវាយើងបើកកុងតាក់លេខ1វានឹងលោតឲ្យយើងលេខ1លេខ2លេខ3លេខ4លេខ5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164
A B C D E ហើយនឹង F មកតែសក្តិនៅខាងក្រៅនៅពេលដែលស្វីតទាំងអស់បិទវាចេញលេខ0នៅពេលដែលស្វីតទី4បើកវាចេញលេខ1នៅពេលដែលស្វីតទី3បើកវាចេញលេខ2ហើយនៅពេលដែលស្វីតទី2និងនៅពេលដែលស្វីតទី3និងទី4បើកវាចេញលេខ3ហើយនៅពេលដែលស្វីតទី2បើកហើយស្វីតទី3និងទី4បិទចេញលេខ4នៅពេលដែលស្វីតទី2បើកហើយនឹងស្វីតទី4បើកវាចេញលេខ5នៅពេលដែលស្វីតទី2និងទី3បើកហើយស្វីតទី4បិទវាចេញលេខ6ហើយនៅពេលដែលស្វីតទី4បើកវាចេញលេខ7ហើយស្វីតទី1បើកស្វីតទី2ទី3ទី4បិទវាចេញលេខ8បន្តមកទៀតនៅពេលដែលស្វីតទី4បើកចេញលេខ9តមកអក្សរ A ស្វីតទី1និងទី2ទី1និងទី3បើកហើយស្វីតទី4បិទអក្សរ B ស្វីតទី1ទី3និងទី4បើកបានអក្សរ B តមកស្វីតទី1និងទី2បើកហើយស្វីតទី3ទី4បិទបានអក្សរ C ហើយនៅពេលដែលស្វីតទី1ទី2ទី4បើកបានអក្សរ D ហើយស្វីតទី4បិទស្វីតទី3បើកបានអក្សរ E ហើយនៅពេលដែលវាស្វីតនឹងបើកទាំងអស់វាបានអក្សរ F